ត្រីបែបអូត្រីចុះតាមទឹកអូអូច្រើនណាស់អានេះអានេះអានេះវាចុះមកនេះប៉ុណ្ណាដែរវាចូលទឹកតបវាលៀងហើយចូលបដ ாய் បងកុំដល់គូមកមកឃើញអូអូត្រៃឆ្នាំអូអូទៀតចុះចាំមែនតើអូហូមកវាស្រះមកអូលឿនស្រះអឺស្រះជុំវិញស្រះនេះក៏ស្រះធំអឺកាញ់ទៀតភ្លៀងហើយឡើងមកដល់អឺអូនេះកាច់ហ្នឹងខ្មោចព្រិចចាអូយចាប់វាបានប៉ុណ្ណាណៃមកមួយទៀតនេះក្លៀងឲ្យមកដល់ចុះតាមទឹកភ្លៀងសត្វត្រីដៃចុះតាមទឹកភ្លៀងមកលើទៀតលើទៀតធំណាស់អូឈានមកឡើងទឹកភ្លៀងហើយឡើងមកអឺអូអូអូច្រើនមែនតើជើងភ្នំវិញ